ួយលឿនមហាលឿនហីស្នេហ៍ភ័យក្រោយតាភ័យក្រោយអូយលឿនហីប៉ណ្ណឹងមិនតរឃើញនឹងស្បែកជើងនឹងមកវិញឃើញនៅទៅនៅស្មៅនឹងអូយបងខ្លាចក្រោយមែនទេមានការមានកិច្ចវិចាក់យើងចោលទៅអូសិនគេចំណងឡើងចុះឃើញចំណងឈើដែលកាត់លើក្រោយបងមកតែ2នាក់អត់មានអ្នកណាមកជាមួយភ័យតែដែរមកវិញតែ2នាក់មកវិញមកជីកទៅបានគ្នាច្រើនមកវិញបានតែ2នាក់អត់អីទេកន្លែងអត់អីទេណាសុកជ្រួលទេចឹងបងតេទីជីកមកទីនោះចិត្តចិត្តអីទេខ្ញុំនឹងហៅគឺជីកសបាយមើលប៉ិនគួរឲ្យខ្លាចតែលឿនពេកមានការមានកិច្ចនឹងអូតិចតិចទៀតនេះគេថាអត់ទៅណែបងនៅម្ដុំណាដែរនៅណានៅនេះហ្នឹងចានៅនៅរ៉ូស្មីតរ៉ូស្មីតនៅកាលីហ្វ័រញ៉ាអត់ទៅអញ្ជើញមកនៅកាលីហ្នឹងមកពីឆ្នាំណាយើខ្ញុំចាទីពីលេខនេះយើង30ឆ្នាំអញ្ជើញមកពីឆ្នាំណាឆ្នាំ81ឆ្នាំ81 81 305 ឆ្នាំឆ្នាំនៅ Washington DC ដល់ទៅអូនិយាយនៅអាមេរិកនឹង35ឆ្នាំនៅកាលីតានៅកាលីណាអាមេរិកនោះ36 36ឆ្នាំហើយនឹងអាមេរិកនឹងមិនកាលីអាមេរិកមិនមែនទេហ៎នៅកាលីប្រហែលឆ្នាំ30ឆ្នាំចាមិននៅ state ផ្សេងនៅ5ឆ្នាំនៅ Washington នៅ Washington DC ព្រឹកមិញបងអូនថ្លៃខលមកទាំងព្រឹកថាបងមកដល់នេះបាត់លើទីហ្នឹងគេហ្វេនបងឯងដែរណាជុំមិនកបូលមកអញ្ចឹងអូយនៅ Washington DC អូនណាយណាគេប្រាប់ទៅនឹងតែថ្មីក៏មកដល់កាលីហើយបងឯងដល់ផ្ទះបងឯងហើយណាហ្វេនបាទគេបាទអរគុណណែអើយស្រឡាញ់គ្រប់គ្រប់គ្នាបាទបងអូនស្រីកិត្តិមនុកបំរុងដល់ចាស់ទុំអ្នកក្រីក្រស្រុកខ្មែរបងអូនមកទៀតនៅសាដោយកូននោះក៏แฟนដែរមើលគ្រប់គ្នាដៃក្មេងបាទថ្ងៃណាកត្តានេះកត្តាខ្លាំងមកបងទីមកលេងខ្មែរគោរពប្រកបខ្មែរគោរពអត់បានទៅបាទបងអូនទៅដែរកត្តាខ្លាំងមកលេងបាទឃើញយើងអត់បានទៅនឹងបានមើលទៅជាមួយបងដែរណាចាហើយចុះនៅម្ដុំហ្នឹងមានខ្មែរខ្មែរខ្មែរនោះដែរអត់មានទេអត់មានយើងទៅនៅដៃទីយើងដែរចាសិតនៅភូមិចិនណាហើយចេះចិននៅភូមិចិនចេះតអូចេះណែណែគាត់បានគ្រួសារចិនអើគុនគ្រួសារចិនកុំប្រកាន់បងប្អូនខ្ញុំក្រណានវិញនេះគឺថាបាទវាបានវាជាជីវិតពិតបាទខ្ញុំចង់ជម្រាបថាជីវិតពិតបាទមិនមានអត់ទេខ្ញុំអត់ចេះទេបាទខ្ញុំចេះវិញតាគ្រួសារខ្ញុំអត់ណែអត់មានកូនចៅចិនចេះដល់ខ្ញុំកូនចៅចិនអត់ចេះចេះបាទកាត់ស៊ឺញឹមថាចោះចិត្តនោះស្អីចិត្តគាត់ញឹមថាចោះកូនស្រីដែលដើរលេងមួយពួកគាត់ហ្នឹងហ្នឹងហើយហ្នឹងបងហ្នឹងអើយបាទហ្នឹងបងហ្នឹងញឹមតលេងចោះចាគេថាអូខ្ញុំឃើញបងហ្នឹងដើរជាមួយខ្មែរខ្មែរក៏ហងហ្នឹងហើយឃើញខ្ញុំញឹមទៅចោះចាគេនិយាយចឹងហ្នឹងមើលមិនដែលនោះទេបងគាត់ទូឯតួរោវិញដល់ខ្ញុំដែរនោះតាគាត់ទៅអាយុ100ហើយទៅបាំធ្វើថ្ងៃ8ថ្ងៃហើយតាហើយគាត់នេះទៅនឹងញឹកដើរលេងនឹងហ្មងអញ្ចឹងនឹងហើយដែលយើងបងនឹងថាមកជួបកាត់និយាយគ្នាអស់ហើយបាទយើងនិយាយគ្នាហើយជាមួយកាត់កាត់ថានឹងហើយលោកក្មួយមកមកលេងខ្ញុំវិញអស់ណាខ្ញុំកំពុងតែនិយាយបងប្អូនខ្ញុំបងប្អូនទាំងឡាយចេះនិយាយថាអូយគាត់មានកម្លាំងដើរដល់ហើយហើយហើយប្រពន្ធគាត់ស្អាតអូនទាំងឡាយខ្ញុំប្រពន្ធគាត់ស្អាតហើយដើរហឹបហាប់ចឹងអីហ្នឹងហ៎បាទយើងណាត់គ្នាអស់ហើយបាទទិញសបុតកប៉ាល់ហោដល់ហើយយើងមកអត់តន់លោកលោកឈឺលឿនពេកអញ្ចឹងគឺតែ3ថ្ងៃឯងអត់ស្អំហើយយប់មួយជប់មួយថ្ងៃព្រះបាន7ថ្ងៃ3ថ្ងៃឯងបងបានបានថ្ងៃឯងគិតទៅបានបានថ្ងៃពីបើសក់ឥឡូវយើងសក់បើថ្ងៃសក់អត់ប្រាប់ខ្ញុំអត់ដឹងខ្ញុំចេះមើលបងភ្លៀកថ្ងៃសក់វិញបានពីអតីតហើយឥឡូវគិតមើលឥឡូវយើងនិយាយថាបង
ហោះសពនៅ2ថ្ងៃទៀតបានទៀតទៅណាណាមានអ្នកមើល YouTube ខ្មែរកោហមដែលមើលឃើញលោកតាទៅលេងខ្មែរកោហមពីឆ្នាំ2017នោះបាទតែងដែលលោកមកជួបតាមខ្មែរកោហមដើរហ្នឹងលោកកាត់បាទណាបាទពួកឯកាត់ក៏នឹងឯងប៉ៅខ្ញុំចាដើរដេកហូបតែគ្រប់កន្លែងបងសបល់គ្រប់ហ្នឹងបងតែគេមកតែគេស្អីគេអើគេមកសាកាត់កាន់ថាកាត់ឈឺកាពះឈឺកាពះថាអូនអើយបងឈឺកាពះហើយគេមកយកបងទៅហើយណាអូយ៉ាងណាកាត់ឈឺទៅយើងរត់ធ្វើកាពះឲ្យកាត់សាតែបបោមួយថ្ងៃហ្នឹងយកស្អាតឡើងក៏ទៅក៏ដោយហើយបងខ្ញុំក្រហៅតែអមលិនតិចក៏ខំទៅផ្ទះហើយអត់វិធានាអីក៏កាត់ចង់អញ្ចឹងក៏អត់ចង់កាត់ចង់ចឹងឯងខ្ញុំបើខ្ញុំចេះតែនិយាយពីកងពីរអ្នកគាត់ងំគ្នាដើរឬអូយសំឡេងម្ល៉េះល្អម្ល៉េះនេះតានេះកន្រងហ្នឹងកាត់ចង់ទៅលេងខ្មែរកោមទៀតចង់ទៅទៀតយកកាត់ផងថាបានមុខទៅបានទៅលេងខ្មែរកោមចា៎ឲ្យ10,000អត់គ្រប់ទេកាន់ទៅមុខកូនឲ្យ10,000អត់គ្រប់ទេកូនខែ3,000ចាំគាត់ធ្វើបំផងចាំឃើញមើលសប្បាយគាត់អ្នកមើលក៏សប្បាយហើយ exciting ជាមួយដែរណាចាឥឡូវកូនគេឲ្យមកមើលមកតើបានស្អីទៅទៅបាត់កាត់អថាបានទៅជួបផ្នែកកោហុំទៀតហើយណាចាតើប៉ាទៅទៅឲ្យប៉ាអីអាយុ100នៅ5ឆ្នាំទៀតឥឡូវនេះខែ4ថ្ងៃទី9គាត់បាន95 96 96ចាអូយណាបើមើលទៅគាត់មមតមកគាត់ការកាត់ដៅជាមួយយើងហ្នឹងសង្កពួរទៅអីសង្កពួរអត់ទេអត់ទេអត់ទេកណ្ដាលស្រុកខ្មែរហ្នឹងឯងបាទទៅស្រុកខ្មែរដល់ស្រុកខ្មែរដល់ស្រុកខ្មែរមកជុំយ៉ាហ្នឹងស្រុកខ្មែរមកជុំដល់ស្រុកខ្មែរមកជុំដល់ទៅសង្កពួរចាំអីនោះអ្នកសេពួកមកផ្សេងឯងអរគុណបានចំណាយពេលមកលេងខ្មែរកោហងបាទស្ដាយមិនបានធ្វើដំណើរទៅដល់ផ្ទះណាមនុស្សយើងចាំមាននិស័ងណាហេប៉ុន្តែបងណៃខែ5ខែណានអកូនណៃអង្កលបានទៅលេងឆ្នាំក្រោយឆ្នាំក្រោយបីទេទៅទៅឲ្យខ្មៃកូនហ្នឹងទៅហើយបងតាមកុំភ័យខ្លាចតើខ្ញុំមានសន្និទាហើយឥឡូវសុំសួរឈ្មោះពិតតែមិនទាន់កើតរហូតដល់កើតហើយឈ្មោះពិតឈ្មោះអីខ្ញុំមិនមានផ្ទះណាមិនប៉ះណាខ្ញុំមានឈ្មោះខ្ញុំមានឈ្មោះកណ្ដាលមានស្រុកអមរិកឈ្មោះណែកណ្ដាលកើតជាឥឡូវហ្នឹងណាឈ្មោះតាំងពីនោះខ្ញុំមិនឈ្មោះក្នុង Facebook ហ្នឹងមិនឈ្មោះហ្នឹងឯណាអញ្ចឹងគេស្គាល់ខ្ញុំអស់យ៉ាងអញ្ចឹងអូខេ Sorry ណែចាំខ្ញុំបិទចាំខ្ញុំសួរបាទណាណាចាតាតាថតហើយសិលហើយថតហ្នឹងកាតាថតចាំស្អាតដល់ហើយកលួយលួយមើលចៅពីអ្នកបងដល់ហើយកលួយលួយស្អាតមានបងប្អូននៅនេះបាន3អាទិត្យដល់បាន3អាទិត្យទៅសាច់ឆ្លៃដូចតែចិត្តអានគ្នាចិត្តស្និទ្ធចឹងខ្លាចខ្លាចតែក្រៅហើយឲ្យគេទៅដល់ឲ្យបងប្អូនស្រុកខ្មែរតងគេទៅបានមកទៅទេក៏មកនិយាយគ្នាមកបាក់ទឹកមិនទេអញ្ចឹងនៅសុខស្មាយតែអរគុណច្រើនដែលបានជួយមកលេងផ្នែកកោហុកតអរគុណបងប្អូនជម្រាបលាបងពីអ្នកសុខស្មាយ